ឥឡូវនេះខ្ញុំកំពុងរៀបចំម៉ូទ័រដើម្បីបូមទឹកដាក់អាងត្រីអញ្ចឹមរបស់ខ្ញុំចង់និយាយថាម៉ូទ័រនេះគឺស៊ីចិត្តខ្ញុំហ្នឹងបូមអត់ចេញទឹកក៏ញុះអញ្ចឹងគឺស៊ីចិត្តអកតោះយើងទៅមើលអាងចិញ្ចឹមត្រីរបស់ខ្ញុំកន្លែងតូចទេទំហំប្រហែលជា1ម៉ែត្រហើយប្រវែងប្រហែលជា3ម៉ែត្រសាក់រៀងចំបនដបងហើយសូមបងប្អូនតាមដានវីដេអូតការដាក់ចិញ្ចឹមកូនត្រីក្នុងអាងដ៏តូចរបស់ខ្ញុំឥឡូវនេះខ្ញុំកំពុងតែរៀងចាញ់ដើម្បីដាក់ទឹកថ្មីដើម្បីត្រៀមដាក់កូនត្រីចូលនៅទឹកទន្លេអញ្ចឹងទៅយើងចិញ្ចឹមត្រីលឿនៗទៅទុកបរិភោគជារយៈពេលសាគំពេញគេចេះលុយពេកទីមួយហើយសូមបងប្អូនជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗអំពីចំណេះដឹងចិញ្ចឹមត្រីដែលជាលក្ខណៈគ្រួសារខ្ញុំមានចំណេះដឹងទីទួចំណីជារំលែកបងប្អូនចឹងទៅបងប្អូនអាចចិញ្ចឹមបន្តចិញ្ចឹមលេងលេងទៅទុកអោបលេងលេងទៅនេះគឺជាបំពង់ទឹកបង្ហូរចាញ់ដោយអូតូលក្ខណៈដូចភ្លាមមកអញ្ចឹងយើងអាចមកហូរទឹកដល់អូតូមិនចាំបាច់បើកទឹកកំលេងលេងជាអ្នកគ្រួសារដើម្បីហូបទឹកទួចទឹកខ្លែមទឹកអីយ៉ាងណាទឹកបង្ហូរពីភ្លៀងមកពីភ្លៀងខ្លាំងអញ្ចឹងអាចពីអាងចឹងទៅយើងតំពងនឹងទៅដើម្បីភ្លៀងមកចឹងទឹកវាហូរចេញតាមយោអត់ពេញអាងដើម្បីមកយើងត្រីយើងនឹងលោតចេញពីអាងរួចនេះគឺជាទឹកហូរចេញពីអាងនេះគឺជាលូស៊ីម៉ងយើងធ្វើដើម្បីសម្រាប់ចិញ្ចឹមត្រីអណ្ដែងកំពុងដាក់ទឹកដើម្បីចិញ្ចឹមត្រីនេះគឺជាកន្លែងមកហូរទឹកអូតូដើម្បីភ្លៀងមកចឹងកុំឲ្យហៀរអាង